បាទជំរាបសួរបងប្អូនទាំងគ្នាបាទជួបគ្នាទៀតហើយពីខ្មែរ IT Computer ទៅបាទថ្ងៃនេះខ្ញុំថតបង្ហាញបងប្អូនពីដុំ Smart TV Android TV បាទគឺលេខវា model វាគឺ Z8 Pro បាទអញ្ចឹង Z8 Pro នេះបាទភ្ជាប់មកជាមួយ Tele មួយណាបងប្អូនណាហើយ Tele នេះគឺអាចហៅសំឡេងកំងបទចម្រៀងឬក៏វីដេអូបានទៀតបាទឥឡូវយើងមើលផ្នែកខាងក្នុងរបស់វាបាទនេះផ្នែកខាងក្នុងវាបងប្អូនបាទនេះផ្នែកខាងក្នុងនេះដុំ Smart TV នេះឬក៏ Android Box ហ្នឹងគឺទំហំវា 2G RAM 2G ROM មាន 16G បាទប្រភេទនេះគឺល្អមែនទែនបងប្អូនដើរលឿនណា 2G ដែរប៉ុន្តែដើរលឿនជាងប្រភេទ model ផ្សេងបាទ Zen 3 Pro ខ្ញុំតេស្តផ្ទាល់ហើយហើយក៏អតិជនយកទៅប្រើក៏រសារគ្រប់គ្នាណាបងប្អូនណាបាទមានរុន LAN ដោតអ៊ីនធឺណិតមួយរុន AV មួយរុន HDMI ចេញទៅទូទស្សន៍ហើយនឹងរុនភ្លើង DC របស់វាបាទនេះបាទនេះផ្នែកទៅខាងមុខរបស់វាបាទហើយវាភ្ជាប់មកជាមួយនឹង Tele បាទបងប្អូននេះណា Tele មួយដែលអាចហៅកំងជាសំឡេងបានបាទនេះឆ្នាំងភ្លើងមកវាមួយបាទទំហំវាគឺ5 V ឆ្នាំងភ្លើងវាណាបាទនឹងខ្សែ HDMI មួយបាទវាយើងដោតចេញទៅទូទស្សន៍បាទឬអេក្រង់កុំព្យូទ័របាទអញ្ចឹងបងប្អូនបាទមានតម្រូវការចង់ជាវនៅប្រភេទដុំ Smart TV ដែលមានគុណភាពល្អដើរលឿនបាទតម្លៃសមរម្យកុំភ្លេចបាទប្រភេទ Android TV Max Z8 Pro បាទ Z8 Pro គឺធានាបងប្អូនណាគឺដើរលឿនណាបងប្អូនតិជនយកទៅប្រើគឺលឿនដើរលឿនមែនតើបងប្អូនណាបាទហើយជាក់ស្ដែងខ្ញុំតេស្តមើលគឺដើរលឿនមែនបាទបងប្អូនណាបាទនេះពេលដុំហ្នឹងបងប្អូនណាបាទ Zen 8 Pro នេះផ្នែកខាងក្រោយវាអញ្ចឹងអរគុណច្រើនបងប្អូនណាកុំភ្លេចជួយ like share អ្នកគ្នាដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទអរគុណ។